មនឹងជៀងចេញតែមកអាប់ចូលតែពីបិទនោះប្រាប់ត្រង់ត្រង់ថានិយាយលេងទេតែពីបិទនោះប្រាប់ត្រង់ត្រង់ថានិយាយលេងទេឆ្នាំថ្មីមកដល់សូមជូនពរបងប្អូនលោកម៉ែឆ្នាំថ្មីមកដល់សូមជូនពរបងប្អូនលោកម៉ែក្រុមចំការស្រែសូមជួបតែក្តីសុខសើចសាន្តក្រុមចំការស្រែសូមជួបតែក្តីសុខនិងធៀងសាអ្នកជាងចេញតែបង្អាប់ចូល